ជ <trucks> ំពូកទី4ពេលអ្នកកំឡោះដឹងថាខ្លួនឯងខ្ល้ายជាអ្នកតោមិនយូប៉ុន្មានគេក៏បាននៅតែម្នាក់ឯងក្នុងបន្ទប់ដ៏ប្រណិតធ្វើឲ្យគេអត់ទ្រាំមិនបាននឹងដើរពីនិតមើលពេញសបទាំងបន្ទប់គេហាក់ដូចជាផ្លេចលិកិតដ៏មានតម្លៃដែលខ្លួនចំណាយប្រាក់យ៉ាងច្រើនដើម្បីបដូរនឹងវាអ្នកកំឡោះ ដើទៅបង្អួចបន្ទប់ដែលនៅក្បួរសម្លំពីដីសំលំមើលទៅកាន់សួនសាធារណៈឃើញសួនដែលគេជួបសេដ្ឋីលើកដំបងកំពងថែផ្កាកុលាបដោយក្តីស្រឡាញ់រាត្រីក៏ឈានមកដល់តែព្រះច័ន្ទពេញបរមីចែងចាំងពន្លឺសប់ទឹតិអ្នកកំឡោះចាប់ផ្ដើមអោសភៀបអត់ធ្មត់នៅទីបំផុត ក bá េះក៏លើឃើញអាចកំបាំងនៃភៀមមានបានដែលនៅឆ្ងាយពីរូបគេអស់ជាច្រើនឆ្នាំមកហើយគេបាក់ស្រោមសម្បត់លាសម្បត់ហើយចាប់ផ្ដើមអានយ៉ាងភ្ជាប់ចង់នោះឬជាអ្វីដែលគេចង់បានបើក្រដាស់មួយសន្លឹកនោះបែរជាទទេស្អាតបិទហើយគេត្រឡប់មើលមកខាងទៀតគ្មានឃើញមានស្នាមអសរមួយតួសោះ មានតែ2ខាងគេពិតជាល្ងងមែនដែលអាចឲ្យសេដ្ឋីកញ្ចាស់បោកបានគេឲ្យស ай ដល់មានតម្លាយខ្ពស់បដូរនឹងអាចកំបាំងដែលគ្មានរូបរាងអ្វីទាំងអស់តែសេដ្ឋីហាក់ដូចជាប្រព្រឹត្តចំពោះគេយ៉ាងល្អនៅពេលក្រោយនេះតើគេចាប់ផ្ដើមចូលចិត្តសេដ្ឋីចំណាស់ព្រោះគិតថាគាត់ជាមនុស្សសុចរិតកំឡាដឹងថា ខ្លួនគួរតែមុតចត់ជាងនេះព្រោះមានសភិសិទ្ធបូរាណមួយពលថាមនុស្សទៀងត្រង់ពិតប្រកາດមិនដែលខ្លាចជាអ្នកមានទេគេចាំបាច់ត្រូវតែទទួលស្គាល់ថាខ្លួនគ្មានសុភ្យវិនិច្ឆ័យខាងធុរកិច្ចទេជួនកាលនោះអាចជាហេតុផលដែលធ្វើឲ្យគេចាញ់ល្បិចตาចាស់នោះគុណណាត់ប្រឆាំងក៏ផុសឡើង កំណហ៊ុនធ្វើឲ្យគេហាយសម្បត្តិចោលនៅលើកម្ rawd ព្រមដកទុនល្មើយរបស់លួងចិត្តតែមួយគាត់របស់គេគឺការដែលត្រូវអ្នកដតីបោកប្រាស់ມັນបានធ្វើឲ្យអ្នកណាស្លាប់ទេបើមិនដូច្នោះទេពេលនេះជីវិតរបស់គេប្រហែលជាអស់នៃទៅហើយតើគេត្រូវធ្វើដូចម្ដេចពិតជាមានអ្វីម្យ៉ាងមកឆ្ពិនភ្នែកក្នុងរឿងនេះ ទុប្ភុយគេព្រមចូលក្នុងអន្តៈដែលដាក់ត្រៀមមុខយ៉ាងល្អគេនៅសੌចម្រឹះតែមួយគឺកិច្ចខ្លួនឲ្យលួនបំផុតតាមដែលអាចទៅរួចតើធ្វើមួយដេចដឹងជួនកាលជីវិតរបស់គេអាចធ្លាក់ចូលក្នុងរដៅគ្រោះថ្នាក់ផងមិនដឹងគេត្រូវតែសម្រេចចិត្តឲ្យបានលួនបំផុតមិនត្រូវ delay នៅទីនេះទេ វិធីលោបំផត់គឺលោបចាញ់ទៅយ៉ាងស្ងាត់ស្ងាត់អ្នកកំឡោះដើរថ្នមថ្នមសំដៅទៅមាត់ទ្វាមួយកន្លឹះយឺតយឺតចងរាយយោទ្វាត្រូវគេចាក់សោពីក្រៅគេខ្លាចជាអ្នកទៅហើយបងអ៊ូច្រកតែមួយកត់អ្នកកំឡោះរត់ទៅដល់ទីនោះភ្លាមបងអ៊ូពិតជាងាយស្រួលបักណាតែបញ្ហាគឺវាមានកម្ពស់ដល់ទៅ30ហ្វីត បងឃើញ ਲੋ តទៅច្បាស់ជាបាក់កកស្លាប់មិនខានគេកត់រោគផ្លូវផ្សេងទៀតដើម្បីគេចខ្លួនអូមែនហើយស ਾਲ ក្តីសង្ឃឹមមួយទៀតគឺហៅអ្នកបម្រើគ្មានរំពឹងអ្វីក្រៅពីនេះទៀតទេការបាត់ខ្លួនយ៉ាងអាតកំបាំងក្នុងរេត្រីស្ងាត់បែបនេះມັນគួរឲ្យយើងទៅជាអញ្ចឹងបានទេអ្នកកំឡោះចេះក៏ដឹងហើយរងចាំតែស្ងាត់ជ្រាប គេចេះកណ្ដឹងម្ដងទៀតតែគ្មានអ្វីកើតឡើងទាំងអស់ភីបស៍កັບសងាត់គ្របដណ្ដប់ទូទាំងផ្ទះគ្របគ្នាដេកលក់អស់ហើយឬមកពីកណ្ដឹងវាខូចបើអញ្ចឹងនៅសល់វិធីមួយទៀតគឺស្រែកតែគេធ្វើបែបនេះវានឹងទៅជារឿងមិនសមរម្យប្រសិនបើសេដ្ឋីមានបំណងល្អតន្តឹមនឹងអ្វីៗបែបផ្ទុយស្រលះបែបនេះអ្នកកំឡោះ អាចនឹងខ្លាយជាមនុស្សល្ងីល្ងើប្រសិនបបដាស់គេគ្រប់គ្នាក្នុងផ្ទះឲ្យភ្នាក់ទាំងកណ្ដាលយកបែបនេះទីបំផុតគេក៏សម្រេចចិត្តដេកសម្រាកយកកម្លាំងតែវាមិនមែនជារឿងងាយស្រួលទេព្រោះហេតុការណ៍ដែលកើតឡើងនៅថ្ងៃនេះវាកំពុងតែវល់វល់ចាក់ស្រេះពេញខួរក្បាលទោះជាគេលើកយកមុខចុចេចិច្ចវិញក៏នៅតែមិនអាចគេតអ្វីចាញ់ដើម្បីកម្ចាត់អារម្មណ៍ រឿងខ្លួនណៃលងីលងឿននេះបានក្រដាស់តតេដែលខ្លួនទិញមកក្នុងតម្លៃ1000ប៉ោននៅតែអណ្ដែតក្នុងកែវភ្នែករបស់គេប្រៀបដូចកំពង់សើចមរឲ្យតែសំនាងល្អដែលកាដេកលក់ជួយធ្វើឲ្យគេឆ្លងផុតពីសុបិនអាក្រក់ខណៈពេលដឹងខ្លួននេះប៉ុន្តែដេកលក់មិនបានប៉ុន្មានគេក៏សុបិនឃើញមនុស្សចម្លែក ដែលចម្រុញអុចគេចោចហត្ថលេខាឈ្មោះក្នុងឯកសារដែលមានសារៈសំខាន់បំផុតប្រៀបដូចជីវិតរបស់គេត្រូវពឹងផ្អែកទៅលើវាទាំងស្រុងគេយកក្បាលជុលនឹងចង្ចាំងខុសខ្លួនហើយឯកសារនោះទទេស្អាតយើងសូមឲ្យឯងមានជំនឿខ្លាក់ខ្លះប្រៀបដូចមនុស្សពូកែឆ្ងល់ដែលព្យាយាមជឿអំពីព្រះជាម្ចាស់បើព្រះជាម្ចាស់មានពិតមែន ឯងនឹងបាននូវអ្វីគ្រប់យ៉ាងដោយសារតែជំងឺរបស់ឯងប៉ុន្តែបើគ្មានព្រះជាម្ចាស់ពិតប្រាកដទេឯងក៏គ្មានខាត់បងអ្វីអាចកំ বাঙ্গ នេះក៏ដោយគ្នាចំពោះទី5ពេលអ្នកកំឡោះរៀនសូត្រអំពីការមានជំងឺប្រកស្អាយឡើងអ្នកកំឡោះមានអារម្មណ៍ដូចត្រូវឡានបីតោន បាក់កិញពីលើខ្យល់ចំណោបក់ចូលតាមបង្អួចដែលបាក់ចំហបក់ផាត់សម្បត់ដែលហែចោលទៅហើយនោះឲ្យមកជាប់គ្នាដូចបរិហានៅនឹងចង្ក្រែនោះគឺជារឿងដំបូងដែលគេជួបនៅព្រឹកនោះហើយគេក៏នឹកខឹងឈួលមួយរំពេចគេដេកទាំងសម្លៀកបំពាក់ចាស់ដល់ដែលមើលទៅរួយညូកញី តែគេមិនខ្វល់ទេអារម្មណ៍របស់គេផ្ដោតតែរឿងមួយគត់គឺរោគตาកញ្ចាស់នោះឲ្យឃើញប្រកល់អាចកំបាំងទៅឲ្យគាត់ហើយទียប្រាក់មកវិញអ្នកកំឡោះមើលទៅស្រមោលខ្លួនឯងក្នុងកញ្ចក់លំមំនឹងដឹងខ្លួនបានថារូបរាងរបស់ឯងដុនដាបខ្លាំងណាស់ហើយវាក៏ជួយឲ្យគេមានចិត្តងើបតស៊ូខ្លាំងជាងមុនបន្តិច គេយកដៃเวชคสอบពីຂວាច់ດ້າສົມດ াউ ទៅໝອດທ្វີບັນຕົບສ랍តែໄດ້ຄើញພ្លຽມທາគេໄ RETURNTRANSFER ຈອບຄຸມຄຽງໄປໝວຍົບໝົນទៅប្រຫ ალ ມັນຕົນລວຍຕົស់ນໍຫຼາຍເຕແຕ່ຄ ོས་ ສະລະគេບາກທ្វີບານໄດ້ສ ్రు ວລດ້າດຳລົງຕະໂລກບັນຕົບຕໍຕູນອາຫານແຕງຂະດາວກະຫາຍក្នុងຈິດគេຄើញລົກເສໄທອັງກຸຍໃນນັງຕົກອາຫານຢ່າງຊຽມສະງາດ ស្លៀសសំលៀកបំពាក់ដដ ael ដូចពីម្សិលមិញដែលមើលទៅស្អាតបាតតែចាស់យ៉ាងខ្លាំងគួរឲ្យចម្លែកមូហាមធុំរបស់គាត់បើមិនធ្វើពីចំបើងទេមើលទៅដូច mua របស់គ្រូធំដាក់នៅលើតុកពីខាងមុខរបស់គាត់សេតៃជូរៀកំពុងបោះកាក់ក្នុងដៃហើយរាប់គាត់រាប់បានត្រឹម8 9 គាត់រអ ਊ ទាំងមិនដកក្រសែភ្នែកពីក10តែគាត់ធ្វើបានមិនដល់11ហើយក៏រអ ਊ ថាចំជាអនមែនគាត់កដាប់កាក់ជាប់ហើយ ng ើបបងឡើងយើងមិនដែលធ្វើបានលឹះពី10ដងឡើយគាត់ពោលយើងបោះឲ្យវាផ្ងាបាន10ដងជាប់ๆគ្នាហើយវានៅផ្កាប់នៅរាល់ពេលដល់ទី11 ទោះជាបោះដូចគ្នារាល់លើក៏ដោយគុណណិតមួយផុសឡើងក្នុងចិត្តរបស់គេភ្លៀមគេដឹងបានភ្លៀមថាកាលពីយមិញខ្លួនត្រូវតាកញ្ចាស់បោកប្រាស់ជាលើកទីពីរគ្មានផ្លូវដែលខ្លួនអាចយកឈ្នះតាកញ្ចាស់នេះបានទេទោះជាឬសយកផ្ងាឬផ្កាប់ក៏ដោយអពុកយើងជាអ្នកលេងស៊ីតែងធ្វើបានដល់15ដង set ให้ Paul យើងមិនអាចផ្ទើចំណេះពីគាត់បានសោះអ្នកកំឡោះយើងសូមមើលកាក្រ ாய் ពីសិទ្ធិប្រកុលឲ្យគេដោយរីរាយគេក៏បោះវាទៅលើតុកផ្ងាផ្កាប់ផ្ងាផ្កាប់ឃើញច្បាស់ថាវាមិនមែនជាការលេងសើចអ្វីទេលើកលែងតែគាត់មានລະបិចអាចកង្វាំងដែលគេមិនអាចដឹងបាន គ្មានល្បិចកិច្ចកលអ្វីទេចំពោះរឿងភ្នាល់ពីរម្សិលមិញនោះសេដ្ឋីប្រាប់យើងក្រន់តែប្រើសមត្ថភាពបញ្ជាកະបំណងម្យ៉ាងទៀតនេះមិនមែនជាលើកដំបងទេដែលមនុស្សបានសន្និដ្ឋានដូចគ្នានេះពួកគេយល់ឃើញថាការប្រើសមត្ថភាពគឺជាការប្រើល្បិចកលអ្នកកំឡោះយើងមិនដឹងថាត្រូវឆ្លើយដូចម្ដេច រួចគេក៏នឹកឃើញឡើងថាតើគេចោះមករោគសេដ្ឋីកញ្ចាស់នេះដើម្បីអអ្វីគេលើកសម្បត្តិបង្ហាញឲ្យបោះវាទៅលើតុកលោកពូកែលេងសោចដាក់ខ្ញុំមែនរូបប្រាក់ដាក់ហោប៉ៅយ៉ាងស្រួល60000ប៉ោនដូរនឹងក្រដាសតូតេមួយសន្លឹកវាមិនមែនក្រដាសតូតេឯណា សេដ្ឋីនោះដោះសារវាជាអាចកំបាំងធ្វើឲ្យខ្លាចជាអ្នកមាននឹងណាអ្នកកំឡោះរងចាំឲ្យសេដ្ឋីមកសម្ទោសលើរឿងយល់ច្រឡំដែលគាត់ឲ្យស្អកស្ដាយនេះលោកគួតែអធិប្បាយឲ្យបានខបខបាយបន្តិចលោកកថាខ្ញុំជាមនុស្សល្ងងខ្លាំងណាស់មែនទេមនុស្សល្ងងមិនមែនអញ្ចឹងនោះទេ ឯងគ្រាន់តែគ្មានការវិនិច្ឆ័យដែលឆ្លាតវៃរាប់ថាជារឿងធម្មតាប៉ុណ្ណោះប្រាជ្ញាស្មារតីរបស់ឯងនៅស្ទើរបាត់ពិសោធន៍បន្តិចវាអាចអាចអញ្ចឹងមែនតែរឿងក្រដាសតូទេនេះខ្ញុំពិតជាដឹងច្បាស់ណាស់ឲ្យតែបានឃើញការពុតលោកចង់លេងសើចនឹងខ្ញុំមែនទេយើងមើលមិនឃើញថាឯង មិនចាំបាច់ត្រូវការអអ្វីឲ្យលឹះពីនេះទេយើងសូមធានាថាឯងនឹងខ្ល้ายជាអ្នកមានដោយក្រដាស់តូទេមួយសន្លឹកនេះនោះគឺអអ្វីទាំងអស់ដែលយើងត្រូវការដើម្បីខ្ល้ายជាសិទ្ធិមួយប្រព្រឹត្តភ្នែកតែមកពីយើងមានបេតិចมันយុប៉ុន្មានយើងត្រូវទៅថែផ្កាកុលាបដែលយើងស្រឡាញ់យើងនឹងជួយឯងស្ដាប់ឲ្យច្បាស់ណា ព្រោះនៅពេលដែលឯងយកអត្តកណ្បាំងនេះទៅប្រើបានសម្រាប់ជោគជ័យហើយឯងត្រូវប្រាប់បន្តទៅអ្នកដតីពេលឯងរំដោះខ្លួនផុតពីភាពក្រីក្រហើយឯងត្រូវស្賴បំភ្លឺដល់អ្នកដតីដែលកំពុងស្ថិតនៅក្នុងជាទីសក្ការរបស់វានៅឡើយឯងសរសើររំលឹកពីស្តានីយ៉ាដែលធ្វើជាមួយយើងកាលពីល្ងាចម្សិលមិញមិនបាច់ឆ្ងល់ទេថា សេដ្ឋីម្នាក់នេះជាមនុស្សពូកែបន្តុនចិត្តមនុស្សណាតាមដែលគេធ្លាប់ឃើញធ្លាប់ជួបមកក្នុងជីវិតនេះក្រាន់តែប៉ុណ្ណានេះទីមុននេះបន្តិចគេបํารងនិងជេប្រតិចសេដ្ឋីកញ្ចាស់នេះតាមតែនឹកឃើញតទៅហើយតែពេលនេះគេស្ទើរតែធ្វើឲ្យគ្រប់យ៉ាងតាមពាក្យសេដ្ឋីជូរាទៅវិញគេគ្មានកំណត់បដិសេធនិងសេដ្ឋីទៀតទេហើយទទួលយល់ព្រមសារជាថ្មី ဆက်ໃຫ້ជូរីញញឹមដោយស្នាមញញឹមចម្លែកចេញពីបបមាត់ដោយការពេលគេបានជួបគាត់ពីដំបូងយើងសម្រេចចិត្តប្រាប់អាចកំបាំងពីភាពមានបានដោយសារឯងມັນអាចរកឃើញដោយខ្លួនឯងយើងសូមរំលឹកឯងម្ដងទៀតថារឿងនេះស្ដាប់ទៅហាក់ដូចជាងាយហួសពីការពិត តែឯងមិនត្រូវបណ្តោយឲ្យភាពងាយស្រួលរបស់វាមកបោកបញ្ឆោតឯងនោះទេរាល់ពេលដែលឯងចាប់ផ្ដើមសង្ស័យសូមឲ្យកាត់ទៅដល់ពាក្យសំដីរបស់ម៉ូសាតដែលថាភាពអច្ចារ្យគឺស្ថិតនៅលើភាពសាមញ្ញធម្មតានេះឯងដោយសារតែឯងនៅក្មេងទើបឯងចេះតែមានការសង្ស័យពីដំបូង លោកពេលវាក៏ឡងតើបន្តិចភៀមមានបាននឹងដឹកនាំឯងដោយវិធីផ្សេងផ្សេងដែលឯងនឹកស្មានមិនដល់នោះឯងក៏នឹងបានយល់ខ្ញុំសូមនិយាយដោយសុទធចិត្តអ្នកកម្លាំងនិយាយនេះគឺជាអ្វីដែលខ្ញុំចង់បានអស់ពីដងចិត្តគឺការយល់ច្បាស់នេះឯងបើអញ្ចឹងល្អហើយជំនឿ នឹងតាមមុខពីក្រោយការយល់ដ៏ជាល្យយ៉ាងฉับរហัពេលឯងចាប់យកអាត់កំបាំងបានឯងនឹងដឹងថាហេតុអ្វីទៅប្អូនចាំបាច់ត្រូវមានភៀបជាជាតែពីដំងដំងទោះជាមើលទៅហាក់ដូចជាងៃស្រួលតែអកំបាំងនេះវាគួរឲ្យឆ្ងល់រហូតដល់ឯងអាចមិនយល់ពីវាឬសုံបីតែជួរហើយក៏ដោយ ហានីយើងស้มឲ្យឯងមានចំនួនខ្លះខ្លះប្រៀបដូចមនុស្សពូកែឆ្ងល់ដែលព្យាយាមជឿអំពីព្រះជាម្ចាស់បើព្រះជាម្ចាស់មានពិតមែនឯងនឹងបានអ្វីគ្រប់យ៉ាងដោយសារតែជំនឿរបស់ឯងតែបើគ្មានព្រះជាម្ចាស់ពិតប្រកបទេឯងក៏គ្មានខាតបងអ្វីអត្តកង្វងនេះក៏ដូចគ្នាដែរជំពូកទី6 ពេលអ្នកកំឡោះរៀនសូតអំពីការពុះពៀតរកកដៅឯងមានអវ័យចង់សួរក៏សួរមកចោលសេដ្ឋីនិយាយយើងរីករាយនឹងឆ្លើយសំណួររបស់ឯងបើយឺតយូរឯងនឹងគ្មានឱកាសបានសួរទៀតឡើយព្រោះពេលវេលាដែលយើងនៅជាមួយគ្នាមានមិនច្រើនទេកុំឲ្យខាតពេលនិយាយរឿងអិត្តប្រយោជន៍ឆាប់យកប៊ិចមក ឯងមានក្រដាស់ហើយឬនៅបាទមានឯងចង់ធ្វើអ្នកមានពុតមែនឬខ្ញុំពិតជាចង់មានខ្លាំងណាស់ល្អសសេចំនួនទឹកប្រាក់ដែលឯងចង់បាននឹងពេលវេលាដែលឯងត្រូវប្រើក្នុងការរកប្រាក់នោះនោះគឺអាចកំបាំងនៃភាពមានបានហើយអ្នកកំឡោះកត់ថា សេដ្ឋីមួយប្រប្រិចផ្នែកនេះលែងសើចទៀតហើយតើលោកកថាប្រអាចធ្លះពីលើមេឃបន្ទាប់ពីខ្ញុំសរសេរលើក្រដាសនេះឬមែនហើយសេដ្ឋីនិយាយប្រតិកម្មរបស់ឯងມັນធ្វើឲ្យយើងនឹកឆ្ងល់អ្វីបន្តិចឡើយយើងប្រាប់ឯងរួចហើយថាអាតកំបាំងនេះជារឿងយីតែឯងនៅតែងើងឆ្ងល់នឹងវាយើងសូមប JECT ថ្មមួយចំណុចទៀត ដើម្បីនឹងអធិប្បាយរឿងផ្សេងៗហើយច្បាស់លាស់ជាងនេះ set ໃຫ້គ្របគ្នាដែលយើងស្គាល់បានឲ្យរៀបរាប់ប្រាប់ថាពួកគេគ្របគ្នាផ្លាយជាមានភ្លាមភ្លាមនៅពេលពួកគេកំណត់ចំនួនទឹកប្រាក់និងកំណត់ពេលវេលាដើម្បីឲ្យបានចំនួនប្រាក់នោះស្ដាយណាស់ខ្ញុំនៅតែមន្ទយល់តើវាមានប្រយាយអ្វីទៅបើខ្ញុំគ្រាន់តែសរសេរតួលេខនិងពេលកំណត់នោះ បងឯងមិនដឹងថាត្រូវដើរទៅទិសណាទេឯងក៏គ្មានថ្ងៃអាចទៅដល់ទីណាដែរអាចថាអញ្ចឹងទៅចុះតែស្ដាប់ទៅដូចជាការលេងសើចអញ្ចឹងនេះហើយគឺជាការប៉ັດគឺសិលវេទមົນអាចកម្បាំងអំពីកលដៅដែលកំណត់ទុកយ៉ាងច ැල នេះឯងក្រាន់តែយើងសំឡឹងអវយវៃទៅតាមទស្សនៈថ្មីដែលខុសពីមុនប៉ុណ្ណោះ អពមាត ्ठा ឯងចង់រកការងារអ្វីមួយធ្វើឯងឆ្លងកាត់ដំណាក់កាលសំខាន់សំខាន់រួចអស់ហើយទីបំផុតក៏ឈានដល់ការសំភារក្រៅពីនោះបន្តិចឯងក៏បានដំណឹងថាជាប់ឈ្មោះក្នុងចំណោមអ្នកដែលត្រូវគេជ្រើសរើសឯងក៏ដឹងបានការងារធ្វើឲ្យសង្គមថានឹងរកប្រាក់បានច្រើនតើឯងមានអារម្មណ៍ដូចម្ដេច ប្រកាសដំបងឯងមានមតនភាពនឹងខ្លួនឯងដែលត្រូវគេជ្រើសរើសក្នុងបណ្ដាចំនួនមនុស្សរាប់សិបនាក់ឬអាចដល់ទៅរាប់រយនាក់ជ័យជំនះដល់ផ្អែមល្ហែមព្រោះតែការងារនោះជាការងារដែលរົບបានដោយពិបាកឯងអត់ការងារធ្វើដល់ទៅ3ខែឬអាចមានការងារធ្វើតែគ្មានអ្វីរីចចម្រើនអស់ជាងមួយឆ្នាំតើបឯងកថានេះជាសំណាងល្អរបស់ខ្លួន តែពេលភាពរំភើបរីករាយពីមុននេះរលាយបាត់អស់អេរិយាប័តបន្តទៀតរបស់ឯងនឹងដូចមិនដេចទៅវិញខ្ញុំពិតជាចង់ដឹងថាតើត្រូវចាប់ផ្ដើមធ្វើការនៅពេលណាហើយខ្ញុំមកជាចង់ដឹងឲ្យបានច្បាស់ពីពាក្យថារោគប្រាក់បានច្រើនខ្ញុំត្រូវដឹងឲ្យច្បាស់ជាមុនថាតើខ្ញុំនឹងបានទទួលប្រាក់ខែប៉ុន្មាននិងទទួលផលប្រយ ਾਇ អ្វីខ្លះ អឯងនិយាយមកយើងដឹងមុនអស់ហើយបើឯងទៅសួរជាវាយថ្មីរបស់ឯងថាតើគេសម្ដៅទៅលើអ្វីបើនិយាយអំពីប្រាក់ចរើនគឺគេក្រន់តែនិយាយថាឯងនឹងបានប្រាក់ចរើនតើក៏មិនដាល់ទៅទីណាដែរពិតមែនទេឬបយ៉ាប់ជាងនេះឯងអាចចាប់គិតពិចារណាលើភាពสมត្រូវរបស់គេការពិតដែលថា គេមិនព្រមប្រាប់ចំនួនទឹកប្រាក់ពិតប្រកາດអាចមានហេតុថានៅមានអ្វីមួយយ៉ាងដែលមិនទាន់ចេះលាក់ឬមួយក៏ប្រាក់ខែរបស់ឯងអាចមិនច្រើនដូចដែលគេនិយាយបែបស្ម័នស្ម័នបើគេមិនព្រមប្រាប់ឯងឲ្យបានច្បាស់ថានឹងចាប់ផ្ដើមការងារនៅពេលណាទេឯងក៏នៅមិនសົບនឹងរឿងនេះដែរតើមែនទេហើយឯងពិតជាព្យាយាមសួរបញ្ជាក់គេមិនខាន ខ្ញុំប្រហែលជាធ្វើបែបនេះមិនហើយអ្នកកំឡោះយល់ស្របព្រោះมันເຄີຍមានកំណត់អវ័យនិងនិងយកមកចំទាស់ជាមួយសេថៃតែបើទោះជាឯងខំចំណេះដល់ណាបើឯងនៅតែមិនទាន់បានទទួលការបកស្រាយហើយជ្រេះរលាក់ក្នុងចិត្តទេឯងអាចស្រមៃມັນទៅធ្វើការងារនោះហើយចាប់ផ្ដើមទៅរកកាងារនៅកន្លែងផ្សេងតាមពិត វាជារឿងដ៏ត្រឹមត្រូវបើឯងធ្វើដូចនេះលោកនិយាយត្រូវចាវាយត្រូវប្រាប់ឲ្យបានច្បាស់លាស់បើមិនអញ្ចឹងយើងគ្មានចិត្តចង់ធ្វើការនោះទេ set ໃຫ້មានទឹកមុខពេញចិត្តបន្តិចរួចក៏និយាយតបបោ្មាត់ចាប់ផ្ដើមបញ្ចេញស្នាមញញឹមដោយតែគ្រូមានចំពោះសិស្ស គាត់ឈប់មួយដងហើមមុននឹងនិយាយដោយសំដីតាមធម្មជាតិសួតសាទរបស់គាត់សំណួរដែលឯងចង់សួរចាវាយសំណំនោះត្រូវចំកោដៅដើម្បីរកឲ្យឃើញភាពច ැල ្យត្រឹមតែក្រាន់តែដឹងថាឯងនឹងបានទទួលប្រាក់ចរណានោះມັນទាន់គ្រប់គ្រាន់ទេឯងត្រូវដឹងផងដែរថាតើទឹកប្រាក់ប៉ុន្មានការដឹងថាបានទទួលការងារធ្វើ có mìnhتوان ធ្វើឲ្យឯងពេញចិត្តប៉ុណ្ណោះដែរឯងត្រូវដឹងថាថ្ងៃចាប់ផ្ដើមធ្វើការពុតប្រកាសនៅថ្ងៃណាថែមទាំងឯងអាចត្រូវសរសេរសិកដីលំអិតទាំងអស់នោះຕົកជាលីលាអសោព្រោះកិច្ចសន្យានឹងធ្វើឲ្យកិច្ចប្រំប្រែងខាងសម្ដីមានភាពគួរឲ្យទុកចិត្តបានពិតណាស់ពីសម្ដីរបស់មនុស្សអាចជាការគ្របគ្រាន់ តែសំដីក្រន់តែជាអវ័យដែលស្ថិតស្ថេរបានមួយរយៈប៉ុណ្ណោះសំដីដែលបានសរសេរជាទัวអសរទើបស្ថិតស្ថេរយូរហង្វែងជីវិតមនុស្សក៏ដូចគ្នាដែររឿងដែរមនុស្សជាតិច្រើនឬមនុស្សដែលមិនធ្លាប់ទទួលជោគជ័យមិនដឹងគឺជីវិតនឹងផ្ដោលឲ្យនៅអវ័យដែលយើងទៀមទាពីវាតែរឿងដំបងដែលត្រូវធ្វើគឺសួរខ្លួនឯងថា យើងចង់បានអ வை បើកាเตรียมតៀមតៀរបស់ឯងនៅតែមិនតន់ច្បាស់លាស់អ வை ដែលឯងត្រូវទទួលក៏នឹងមិនច្បាស់លាស់ដូចគ្នាបើឯងเตรียมតៀមរឿងតូចបំផុតឯងក៏នឹងបានអ வை ដែលតូចបំផុតឲ្យឯងមិនបាច់ឆ្ងល់ថាហើយអ வை เติបវាដូចនេះនោះទេព្រោះមកពីឯងเตรียมតៀមតែប៉ុណ្ណឹងខ្លួនឯង សេតថីពីនិតមើលឲ្យដឹងថាតើអ្នកកំឡោះតាមសម្តេចគាត់តាន់ដែលរឹតគាត់និយាយតពាក្យទាមទាររបស់ឯងនោះក៏ដោយនឹងត្រូវកំណត់ក្នុងរូបបែបតែមួយលှឹះពីអវ័យទាំងអស់គឺត្រូវឲ្យច្បាស់លាស់បំផុតអំពីអវ័យដែលតាក់ទងនឹងភាពមានបានយើងត្រូវបញ្ជាក់ឲ្យច្បាស់ពីទឹកប្រាក់ឲ្យកំណត់ពេលជាលក្ខក្នុងការរកប្រាក់ចំនួននោះ ពន្តែជាទូទៅមនុស្សយើងធ្វើដូចមិនដេកខ្លះសូមបីតែមនុស្សដែលចង់បានប្រាក់ហើយចង់បានចរើនពួកគេតែងតែធ្វើខុសដោយដូចគ្នាបើឯងចង់ដឹងច្បាស់ចូលទៅសម្អាសសួរអ្នកណាក៏បានដែរថាតើគេចង់បានចំនួនប្រាក់ប៉ុន្មាននៅឆ្នាំក្រោយសូមឲ្យគេឆ្លើយភ្លាមៗបើគេម្នាក់នោះកំពុងដើរលើផ្លូវទៅរកជោគជ័យ បាគេដឹងថាគេកំពុងទៅទីណាហើយបាគេមិនធុញទ្រាន់នឹងប្រាប់ឯងទេគេក៏នឹងឆ្លើយប្រាប់ឯងព្រមមិនខានតែទោះជាយ៉ាងណាក៏ដោយ9%ក្នុងចំណោម10%มันអាចឆ្លើយតបនឹងសំណួរងាយៗនេះបានភ្លាមៗទេនោះគឺជាកំហុសឆ្គងក្នុងរឿងសំខាន់បំផុតជីវិតត្រូវការឲ្យដឹងច្បាស់ថាតើឯងរំពឹងចង់បានអ្វីពីវា បងអែងមិនเตรียมទីអ្វីទេឯងក៏នឹងមិនបានអ្វីដែរឥឡូវនេះយើងមកសាកល្បងរឿងនេះជាមួយនឹងឯងវិញម្ដងសេតថៃនិយាយបន្តឯងត្រូវប្រាប់យើងថាឯងចង់ធ្វើអ្នកមានបាទមែនហើយពេលនេះឯងប្រាប់យើងបានឲ្យឬនៅថាតើឯងចង់រកប្រាក់ឲ្យបានប៉ុន្មាននៅឆ្នាំក្រោយនេះ អ្នកកំឡោះរកឃើញខ្លួនឯងភ្លាមតាមរយៈពាក្យសម្ដីនេះគេគ្មានអ្វីត្រូវពិបាកកឹកទៅតាមផលរបស់សេដ្ឋីទេតាមពិតគេយកស្របតាមអស់ពីបេះដូងតែគេក៏ត្រូវតែទទួលស្គាល់ថាសម្រាប់មនុស្សជាតិច្រើនដែលចង់ខ្ល้ายជាអ្នកមានបែរជាមិនដឹងខ្លួនថាឯងត្រូវការចំនួនប៉ុន្មានទឹកមុខរបស់គេប្រែជាឡើងពណ៌ក្រហមដោយក្តីអាម៉ាស់ មិនដឹងជាប៉ុន្មានទេហើយគេក៏ទទួលស្គាល់តែខ្ញុំនឹងថាខ្ញុំចាប់ផ្ដើមយល់ពីកំហុសឆ្គងរបស់ខ្ញុំក្នុងប្រការនេះជួនកាលអាចជាកំហុសដ៏ធំបំផុតវាជាកំហុសឆ្គងដ៏សំខាន់យើងខំកែលម្អវាទៅល្អជាងសសេរទៅសសេរទឹកប្រាក់ដែលឯងចង់បាននៅក្នុងចិត្តនោះទៅ ខ្ញុំគិតមិនឃើញទេអ្នកកំលោះប៉ូលីតិកងាយណាស់សសេរទឹកប្រាក់ដែលឯងចង់រកឲ្យបានចាប់ពីពេលនេះទៅដល់ឆ្នាំក្រោយនោះទៅយើងដឹងថាយើងត្រូវធូរអ வை គិតបន្តិចសិនទៅរួចពីនោះឯងត្រូវសសេរចំនួនទឹកប្រាក់ចេញមកចំណាយរឿងកំណត់ពេលយើងកំណត់យកពេលមួយឆ្នាំចាប់ពីពេលនេះតទៅដូច្នេះ អ្វីដែលឯងត្រូវគិតគឺរឿងចំនួនទឹកប្រាក់ចាប់ផ្ដើមគិតទៅពេលវេលាអស់បន្តិចម្ដងបន្តិចម្ដងហើយខណៈពេលនិយាយសេដ្ឋីក៏ចាប់នាលីកាខ្សាច់ពីលើຕົកមកហើយត្រឡប់ឲ្យខ្សាច់ចាប់ផ្ដើមហូរចុះបន្តិចម្ដងបន្តិចម្ដងអ្នកកំឡោះចាប់ផ្ដើមចូលរួមលែងលបាយភ្នល់និយាយបែបនេះក៏បានព្រោះនេះជិះលើកដំបង ដែលគេត្រូវគិតពិចារណាយ៉ាងខ្លាំងក្នុងជីវិតតួលេខច្រើនអណ្ដែតផុសឡើងនៅក្នុងខួរក្បាលរបស់គេពេលវេលាកំពុងបាត់បង់សន្សំសន្សំពេលគ្រប់ខ្សាច់ចុងក្រោយធ្លាក់ទៅខាងក្រោមគេក៏នៅតែគ្មានតួលេខពិតប្រាកដក្នុងចិត្តនៅឡើយដល់ពេលហើយសិទ្ធិមិនព្រមដកភ្នែកពីនីលកាខ្សាច់មួយវិនាទីណាឡើយ ហើយគាត់ស្រួរថានឹកឃើញលេខប៉ុន្មានហើយអ្នកកំឡោះសសេតួលេខតាមដែលអាចទៅរួចបំផុតក្នុងកំណត់របស់ខ្លួនដៃគេញ័រទៅត្រឹកពេលកំពុងសសេ30000ប៉ោន set ให้หลอนมอดតិចណាតែនេះគ្រាន់តែជាការចាប់ដៅបំណងយើងចង់ឲ្យវាទៅជាលេខ300000ប៉ោនវិញ អែងមានការងារចរើនដែលត្រូវធ្វើមិននឹងខ្លាចជាសេដ្ឋីមួយប្រប្រិភ្នែកហើយអែងនឹងជួបដោយខ្លួនឯងការងារនេះมันសំខាន់ហត់នឿយដូចដែលមនុស្សជាតិចរើនធ្លាប់កត់នោះទេតែវាជាការងារសំខាន់បំផុតដែលអែងធ្លាប់ធ្វើមកក្នុងជីវិតទោះជាចុងក្រោយបំផុតអែងជ្រើសរើសយកអាជីពអ្វីក៏ដោយការងារនោះគឺការធ្វើការងារឲ្យខ្លួនឯង ជំពូកទី7អ្នកកំឡោះស្វែងយល់ពីតម្លៃនៃភ្នត់គំនិតមកលើខ្លួនឯងអ្នកកំឡោះនៅមិនទាន់ទទួលទៀនអាហារប្រកតេអារម្មណ៍ស្មុកស្មាញដែលគេត្រូវប្រឈមកាលពីយុវ្មិញបានចម្រាញ់ឲ្យគេក្លៀនជាខ្លាំងភ្លៀមនោះអ្នកបំរើក៏យកកាហ្វេនឹងនំមកដល់គេទទួលទៀនបណ្ដាលរៀនបណ្ដាលជាបន្ត យើងនឹងសួរសំណួរឯងសេថៃនិយាយដើម្បីធ្វើឲ្យឯងយល់ថាតើមានអ្វីកើតឡើងចំពោះឯងខណៈពេលដែលឯងកើតដែលមើលទៅហាក់ដូចជាពេលវេលាដកໄຂណាស់សម្រាប់ឯងបាទពិតជាໄຂមែនប្រកាសគូក៏សម្គាល់ដំបងគឺចំនួនទឹកប្រាក់ដែលឯងសរសេរនៅលើក្រដាស់មួយសន្លឹកនោះមានសារៈសំខាន់ចំពោះឯងលឺពីអ្វីដែលឯងកើតតទៅទៀត 8ពតតួលេខនេះជាតំណាងគុណតម្លៃរបស់ឯងនៅក្នុងភ្នត់កំណត់ខ្លួនឯងក្នុងក្រសាយភ្នែករបស់ឯងមិនថាជាឯងពេញចិត្តទទួលយកវាឬមិនទទួលឯងមានតម្លៃក្នុងខ្លួន1ឆ្នាំ30000ប៉ោនមិនតិចឬច្រើនជាងនេះទេខ្ញុំមិនយល់ពីអវ័យដែលលោកនិយាយនេះទេអ្នកកំឡោះពូលការពិតដែលថាខ្ញុំជ្រើសរើសចំនួននោះមានន័យថា ខ so so ្ញ our our ុំជាមនុស្សត្រូវតែកាត់អោយល្អល្អអន់ជើងជន់ជាប់ដីខ្ញុំមើលមិនឃើញថាតើនឹងត្រូវធ្វើដោយម្តេចដើម្បីរកប្រាក់ហើយបានច្រើនជាងនេះព្រោះខ្ញុំគ្មានបរិញ្ញាបត្រប្រាក់ក្នុងកញ្ញន័យក៏តែចហើយគ្មានការងារធ្វើទៀតផងយើងមិនឆ្ងល់អីទេវិធីកាត់របស់ឯងមានហេតុផលហើយតែយើងចង់បញ្ជាក់ឯងរឿងមួយថាគឺគុណលក្ខណៈបែបនេះឯង ដែលខ្លួនឯងធ្លាក់ទៅក្នុងស្ថានភាពនេះដោយសពថ្ងៃនេះស្ថានភាពជុំវិញពុំមែនជារឿងសំខាន់ប៉ុន្មានទេចូលចាំរឿងនេះឲ្យបានល្អគ្រប់ហេតុការណ៍ក្នុងជីវិតរបស់ឯងមិនថាជាផ្នែកអារម្មណ៍សង្គមឬកាងារគឺជារូបភាពឆ្លុះបញ្ចាំងពីកម្រិតរបស់ឯងតែដោយសារចិត្តកម្រិតរបស់ឯងនៅមិនទាន់ពេញលែងល្អ ដើម្បីមិនតន់អាចយល់ពីច្បាប់នេះបានចិត្តកំណត់របស់ឯងនៅទៅទួលស្គាល់រូបភាពបន្លំភ្នែកដែលស ਾਇ ភីជាខ្លាំងដែលថាប៉ាច័យខាងក្រៅមានទួលនីតិកំណត់ជីវិតរបស់ឯងទាំងដែលតាមបតទៅអវ័យគ្រប់យ៉ាងក្នុងជីវិតជាប់តកតងនឹងផ្នត់កំណត់ទាំងអស់ជីវិតគឺជាអវ័យដែលយើងគោះវាឲ្យវាទៅជាដូចណោះ អ្វីគ្រប់យ៉ាងដែលថាឡើងមកលឺឯងគឺមកពីកំណត់របស់ឯងដូច្នេះបើឯងចង់ផ្លាស់ប្ដូរជីវិតរបស់ឯងឯងត្រូវចាប់ផ្ដើមផ្លាស់ប្ដូរផ្នត់កំណត់ខ្លួនឯងជាមុនជាការប៉ះហើយដែលថាឯងអាចយល់ថានេះជាទស្សនៈមិនជាលក្ខមនុស្សដែលមានផលចរើនតែមិនទទួលស្គាល់ច្បាប់នេះទេ ដោយនឹងថាអ្នកកំឡោះកំពុងតែតាមដានសំដីរបស់គាត់ក្រុមម៉ាត់សេដ្ឋីក៏ប្រញាប់បន្តថែមមនុស្សគ្រប់រូបតែងទទួលជោគជ័យធំធំក្នុងជីវិតមិនថាជាក្នុងវិស័យណាក៏ដោយគេតែងមិនយកចិត្តទុកដាក់នឹងការប្រឆាំងចំទាស់នៃអ្នកវិភាកឬបញ្ញាជនដែលប្រកបដោយហេតុផលប៉ុន្មានទេទោះជាពួកគេថាដូចមិនដាច់គុណិតរបស់គេ មានដំណោតទៅក្នុងផ្លូវសំភារៈនិយមពួកគេនឹងប្រកែកផ្ដាល់ហេតុផលផ្សេងផ្សេងតែដល់យកមែនតែនទៅការប្រកែកជុំតោះរបស់ពួកគេស្ទើរតែគ្មានប្រយោជន៍អ្វីឡើយតែទោះជាយ៉ាងណាក៏ដោយសេតតិនិយាយតឯងមិនត្រូវគិតថាយើងប្រឆាំងនឹងមនុស្សមានបញ្ញានោះទេតែផ្ទុយទៅវិញហេតុផលនិងតក្កវិជ្ជា គឺជាប្រការចាំបាច់ដើម្បីសម្រេចឲ្យដល់ជោគជ័យតែវានៅមិនទាន់គ្រប់គ្រាន់ទេតែមានករណីជាច្រើនវាក៏អាចខ្លាយជាឧបសគ្គសម្រាប់ស្វែងរកជោគជ័យធំធំផងដែរម ật ជបាយនិងអ្នកបំរើនោះអាចបង្កើតបានសម្រាប់អ្នកដែលមានជំនឿសុបឬអំណាចផ្លូវចិត្តបណ្ណោះអ្នកសម្រេចជោគជ័យទាំងនោះ មិនដែលសុខចិត្តបណ្ដោយឲ្យស្ថានភាពជំនាញមានអត្តពលមកលឺគេហួសពេកទេពួកគេអូសទាញភៀបមានបានឲ្យចូលមករកខ្លួនបានដោយជប់និមិត្តស្ថានភាពជំនាញដែលអ្នកជោគជ័យត្រូវប្រឈមកាលពីអតីតកាលពុំមិនខុសពីអ្វីដែលពួកយើងត្រូវប្រឈមក្នុងសម័យនេះទេការបន្តជាញឹកញាប់ណា ដែលស្ថានភាពជុំវិញលបាក់លបិនកាន់តែខ្លាំងតែស្ថានភាពទាំងនេះមានតែធ្វើឲ្យពួកគេបាញ់ចាញ់ភៀបរំពឹងពីក្នុងខ្លួនកាន់តែខ្លាំងអ្នកទទួលជោគជ័យទាំងនោះសុទ្ធតែជាថាពួកគេអាចសម្រេចជោគជ័យដោយធំធេងអស្ចារ្យមនុស្សគ្រប់រូបដែលคล้ายជាអ្នកមានសុទ្ធតែមានជំនឿយ៉ាងមុតមមថាពួកគេនឹងคล้ายជាអ្នកមាន នោះគឺហេតុផលដែលពួកគេទទួលជោគជ័យឥឡូវនេះយើងងាកមកមើលក្រដាសទូទេរបស់យើងនេះវិញ set ໃຫ້និយាយសរុបសេចក្តីឆ្លើយតបនឹងសំណួរនេះតួលេខចំនួន30000ប៉ោនដែលឯងសរសេរមកនេះពិតជាបំពេញទឹកប្រាក់ដំបងដែលកើតឡើងក្នុងចិត្តរបស់ឯងទេមែនទេលោកនិយាយត្រូវគឺមិនមែនទេ បាទអញ្ចឹងតើចំនួនប្រហែលទៅខ្ញុំប៉ាប់ចំនួនប៉ិតបានទេតួលេខក្នុងខួរក្បាលរបស់ខ្ញុំមានចរណាលើកឧទាហរណ៍មកមើល50000ប៉ោនមិនក៏មិនសុសេះវាទៅមិនដឹងជាយ៉ាងម៉េចទេដូចជានៅឆ្ងាយណាមើលទៅគ្មានទៅដល់ណាទេលុះត្រាតែឯងជឿថាអាចទៅដល់ទីនោះមកពីឯងចាប់ផ្ដើមដោយទឹកប្រាក់ត្រឹម30000ប៉ោន ទៅឯងត្រូវមានការងារធ្ងន់រងចាំខាងមុខបើមិនដូច្នោះទេឯងមុខຈະត្រូវប្រើពេលយូរណាស់ក្នុងការឆ្លើយជាសេដ្ឋីប្រលានចុះសារលបងសរសេរតួលេខខ្ពស់បំផុតដែលមើលទៅអាចទៅរួចសម្រាប់ឯងលោមើលអ្នកកំឡោះក៏ធ្វើតាមក្រោយពីក្តមួយសន្តុះមកគេក៏សរសេរតួលេខ40000ប៉ោនសូមជួយត្រែងអផងចុះ set thai chab ban thaem aing teub ning rok prak ban 10000 pounds knong riya pel ponman winiti ponoh mon on ponman te tae mon ton dang tha prak noh nei ana te priep dau che aing ban vie mok haoy ang chang aing ban chap dam bos chomhean do ochar bomphot aing pong rik phnot kamnat dael mean chpou khluon aing doy ka ket tha aing aich rok prak ban 40000 pounds ជាជាង30000ប៉ោន។ពលមែនជាការលូតផ្លោះទៅមុខដ៏សំខាន់នោះទេក្រွန်តើជាការរីចំរើន។បាននិយាយទៅក្រុមរមពលមែនធ្វើរួចក្នុងពេលមួយថ្ងៃចង្ណាយក្នុងខ្លួនឯងក៏មានរូបរាងទីក្រុងស្រដៀងនឹងក្រុងរ៉ូម។ដោយតែវាមាននៅក្នុងខ្លួនមនុស្សគ្រប់គ្នាទោះបីជាវាគួរឲ្យឆ្ងល់ ឯក្រុងនេះគឺជាអ្វីដែលឯងគੁੱះរូបភាពឲ្យវាទៅជាអ៊ីចឹងវានឹងប្រែប្រួលផ្លាស់ប្តូរយ៉ាងគួរឲ្យចម្លែកវាសាលភាពទីក្រុងរបស់ឯងវាអាស្រ័យទៅលើបរិវេណដែលឯងជាអ្នកកំណត់មានមនុស្សតែប៉ុណ្ណានេះប៉ុណ្ណោះដែលដឹងថាមានទីក្រុងដូចនេះនៅក្នុងខ្លួនព្រមទាំងដែលឯងកំណត់ឲ្យវាត្រូវគេស្គាល់ជាទូទៅក្នុងនាមថា កំណត់គំនិតមកលើខ្លួនឯងរបស់ឯងការបន្ថែមចំនួនតួលេខដែលឯងសរសេរចូលទៅគឺប្រៀបដូចឯងចាប់ផ្ដើមពងរីកព្រំដែនឬពងរីកវិសាលភាពទីក្រុងរបស់ឯងនោះឯងទីក្រុងរោមក្នុងខ្លួនរបស់ឯងក៏រីកធំព្រមៗគ្នានោះក្នុងពេលតែមួយឬយ៉ាងហោចវាក៏ចាប់ផ្ដើមរីកលូតលាស់ អ្នកក៏ដែលឆ្លាតគ្រប់គ្នាបាននិយាយមកជាយោថាដែនកំណត់ដ៏សំខាន់បំផុតដែនមនុស្សបង្កើតឲ្យខ្លួនឯងហើយខ្លាចជាឧបសគ្តដ៏អស្ចារ្យបំផុតមកលឺភាពជោគជ័យរបស់គេគឺផ្នែកកំណត់បើយើងពង្រឹកព្រមដែនផ្នែកកំណត់របស់ខ្លួនបានយើងក៏នឹងអាចពង្រឹកជីវិតរបស់ខ្លួនបានដូចគ្នាដែរ ចោបំបត្តិដែនកំណត់ការកើតរបស់ឯងនោះឯងក៏នឹងបំបត្តិដែនកំណត់ជីវិតរបស់ឯងបានលក្ខខណ្ឌផ្សេងៗក្នុងជីវិតរបស់ឯងនឹងផ្លាស់ប្ដូរដោយជាបដិហារឿងនេះយើងអាចស្បត់ឲ្យឯងបានតើខ្ញុំដឹងដូចបេចថាអ្វីគឺដែនកំណត់នៃផ្នត់កំណត់របស់ខ្ញុំអ្នកកម្ពស់គឺរឿងទាំងអស់នេះ គួអជាបានដែរតែវាក៏ដូចជាស្មុគស្មាញផងដែរយើងទៅពន្យល់អธิบายរួចហើយថាឯងនឹងរោគឃើញព្រំដែនដែលជារនាំងរុំព័ទ្ធចាត់កំណត់របស់ឯងដោយវិធីណាហើយត្រូវតបស្នងបែបណាចំពោះផ្នត់កំណត់ដែលមានមកលើខ្លួនឯងសេតីអธิบายឯងបដូវាឲ្យទៅជាអ្វីដែលមានរូបរាងបັດប្រកត ពេលសរសេរតួលេខនោះចេញមកវាគួរឲ្យស្ងោចខ្លាំងណាស់ដែលបានឃើញថាតាវាងាយស្រួលកម្រិតណាដែរមនុស្សម្នាក់ម្នាក់រូបឃើញអវ័យដែលយើងកត់ដល់ខ្លួនឯងមួយលើកមួយលើកដែលនរណាម្នាក់បានវឹកហាត់អនុវត្តវិធីនេះចំនួនតួលេខនោះនឹងបង្ហាញឲ្យឃើញដល់ភ្នត់គំនិតដែលមានចំពោះខ្លួនឯងយ៉ាងប៉ិនប្រកបបានភ្លាមភ្លាម គេត្រូវយកឈ្នះដែនកំណត់ខាំងផ្នត់កំណត់របស់ខ្លួនឯងទើបអាចយកឈ្នះដែនកំណត់នៃជីវិតជីវិតនឹងត្រូវចោះចាញ់ចំពោះដែនកំណត់ដែលគេបង្កើតឡើងដោយខ្លួនឯងមិនថាជិះគេដឹងឬមិនដឹងខ្លួនក៏ដោយរឿងដែលគួរឲ្យសង្ឃេតគឺមនុស្សដែលធ្លាប់បរាជ័យនឹងអាចដឹងពីកលការសំខាន់ទៅរោគចុកចៃនឹងភាពមានបាននេះយ៉ាងតិចទួចបំផុត toy មកវិញមនុស្សចុកចៃតែងដឹងច្បាស់ពីគោលការណ៍នេះហើយខិតខំប្រឹងប្រែងជាខ្លាំងក្នុងការបណ្ដោះភ្នត់កំណត់ល្អល្អមកលើខ្លួនឯងរបស់ពួកគេវិធីដែលអាចធ្វើបានដោយងាយបំផុតនៅដំណាក់កាលដំបូងនេះគឺសេដ្ឋីរៀបរាប់បន្តយកក្រដាសតតេមួយសញ្ញักษณ์ហើយសរសេរតួលេខឲ្យឡើងខ្ពស់ជាลําดับរឿងមួយដែលជាសច្ចភាព នៅគ្រប់ករណីគឺឯងគ្មានផ្លូវខ្ល้ายជាអ្នកមានបានទេបើឯងមិនអាចធ្វើឲ្យខ្លួនឯងជឿថាខ្លួនគឺជាអ្នកមាននោះរូបភាពដែលឯងបង្កើតឡើងសម្រាប់ខ្លួនឯងត្រូវឲ្យស័ក្តិសមនឹងរូបភាពរបស់បុគ្គលដែលជាអ្នកមានដូច្នេះយើងចាប់ផ្ដើមវឹកហាត់ពីរឿងតូចតាចសារជាថ្មីអ្នកកំឡោះយើងគិតប្រហែល2នាទី ធ <truh> so so ្វើរៀងបែបអេសអ៊ុនរួចកសសេតួលេខ60000ប៉ោនរួចកសសេតួលេខ60000ប៉ោនព្រមទាំងតូទូស្កល់ភ្លេមថានេះជាតួលេខខ្ពស់បំផុតដែលខ្លួនរំពឹងថានឹងអាចរកបាននេះអាចជាតួលេខខ្ពស់បំផុតដែលឯងគិតស្មានថានឹងរកបានតែវាពមិនជាតួលេខខ្ពស់បំផុតដែលឯងគួរតែរកបានប៉ាត់ប្រកាសនោះទេ 8ពិតនេះជាតួលេខដ៏តិចតួចបំផុតអ្នកខ្លះរកវាបានក្នុងរយៈពេលតែមួយខែឬអ្នកខ្លះរកបានក្នុងរយៈពេលមួយសប្តាហ៍ឬត្រឹមតែមួយថ្ងៃជារៀងរាល់ថ្ងៃនិងជារៀងរាល់ឆ្នាំតែយើងសូមត្រិចអអជាមួយឯងដែលឯងរីកចម្រើនបានយ៉ាងគួរឲ្យស្ញើចឯងពង្រេតផ្នត់គំនិតដែលមានចំពោះខ្លួនឯងបានមួយជាពីរ ឲ្យពងរីកព្រំដែនភ្នត់កំណត់របស់ខ្លួនឯងបានឆ្ងាយណាស់ហើយដូចបៃជាមិនច្រើនដោយដែលយើងចង់បានតែយើងក៏មិនចង់បង្ខំអိုင်းដែរឯងត្រូវចាប់ដើមដោយកំណត់កោដៅដែលឯងគិតថាធំធេងអស្ចារតែព្រមគ្នានេះដែរឯងត្រូវរកហេតុផលសម្រាប់ខ្លួនឯងផងបើមិនអញ្ចឹងទេវានឹងនាំឲ្យឯងពិបាកជួចជាក់ទៅលើវា ក៏លើកនៃការតាំងកុលដៅគឺត្រូវតែមានទាំងមហិច្ឆតាហើយស្ថិតនៅលើស្ថានភាពដែលអាចទៅដល់ផងដែរគុំភ្លេចរឿងនេះនៅពេលដែលឯងតាំងកុលដៅបានហើយក៏មិនត្រូវភ្លេចដែរថាមនុស្សជាតិច្រើនជាអ្នកចូលចិត្តអភិរិយពូពួកគេព្រៃខ្លាចមិនហ៊ានពង្រេតព្រំដែនការគិតរបស់ខ្លួនទេ ពួកគេធ្វើឲ្យបានកំណត់ទាំងនោះคล้ายជាតំឡំនិយស័យរបស់ខ្លួនមួយបែបពួកគេស្วมក្នុងជីវិតសាមញ្ញធម្មតាហើយស៊ូទ្រាំនឹងវាទៅពួកគេខ្លាចមិនហ៊ានស្រមោលស្រមៃឯងមិនត្រូវខ្លាចនឹងពង្រេតវិសាលភាពនៃការគិតរបស់ខ្លួនដោយក្រនតែសរសេរចំនួនប្រាក់ដែលកាន់ឡើងជាលំដាប់អ្វីដែលឯងសម្ racht ជោគជ័យបានក្នុងពេលតែមួយម៉ោងនេះគឺជារឿងអស្ចារ្យខ្លាំងណាស់ មើលចោះឯងអាចពង្រេតទុំហុំកោដៅរបស់ខ្លួនបាន twe ដងក្នុងរយៈពេលតែប្រមាណ2ទីប៉ុណ្ណោះទៅថ្ងៃក្រោយសេដ្ឋីនិយាយតពេលឯងនៅម្នាក់ឯងចូលវឹកហាត់បន្តទៅទៀតអង្គគីក្នុងបន្ទប់ដេករបស់ឯងហើយសរសេរវិធីសាស្ត្រឈ្មោះតរកកោដៅផ្នែកប្រកាសរបស់ឯងនេះគឺជាវិធីសាស្ត្រចូលសរសេរដាក់ថា ភ្នំរៀពេល6ឆ្នាំចាប់តាំងពីថ្ងៃនេះទៅខ្ញុំនិងក្លាយជាសិទ្ធិមានប្រាក់រ៉ាប់ល ිය ននេះគឺអាចកម្ាំងទៅរោគភិបជាសិទ្ធិមួយប្រភេទផ្នែករបស់យើងឯងអាចចំទាស់នឹងការប្តល់ថាឯងត្រូវចំណាយពេល6ឆ្នាំដល់យូរអង្វែងទើបបានក្លាយជាសិទ្ធិយើងយកស្របតើឯង អាចប្រើពេលតែ1វិនាទីក្នុងការជំរុញយន្តការរបស់កូនសោអាចកម្បាំងដែលអាចចាក់ទៅរកកោដៅខាងប្រកាសនិងភៀមមានបានរបស់ឯងសម្រាប់យើងទោះជាយើងចាប់ដ้ามដោយប្រាក់10000ប៉ោនដែលសិទ្ធិជូរីម្នាក់អើខ្ចីយើងក៏ត្រូវចំណាយពេលដល់ទៅ5ឆ្នាំ9ខែទៅអាចរកប្រាក់លានជាលើកដំបូងចាប់ពីពេលនោះមកយើងបង្ការលុយកាក់ខ្លួនឯង ដោយប្រើវិធីដដដែលដដនេះគ្រប់ពេលវិធីនេះតែងតែធ្វើឲ្យមនុស្សជាច្រើនអស់សំណើចនោះហើយគឺអ្វីដែលមិនផ្លាស់ប្ដូរប៉ុន្តែទោះជាយ៉ាងណាអ្នកដែលស ாய் ទាំងនោះក៏គ្មានទៅជាអ្នកមានអ្វីដែរអ្នកកំឡោះក្រវីក្បាលសិញ្ចឹងកឹតគេពិតជាមិនដឹងថាត្រូវនិយាយដូចម្ដេចគេចាស់ផ្ដាំជឿបានពាក្យកណាល់ហើយ តែអវ័យគ្រប់យ៉ាងវាហាក់ដូចជាងាយហួសពេកឃើញច្បាស់ហើយសិទ្ធិនិយាយបន្តថាវិធីសាស្ត្រនេះពុំមិនផ្ដាល់ប្រយោជន៍ចំពោះតែអ្នកដែលចង់ខ្លាចជាសិទ្ធិប៉ុណ្ណោះទេព្រោះមនុស្សគ្រប់រូបពុំមិនសុទ្ធតែមានមហិច្ឆតាដូចណោះនេះគឺចំណុចសំខាន់នៃអត្តកម្ bang នេះវាផ្ដាល់ផលដូចគ្នាសម្រាប់សុបណ្ណាមួយចាប់ពីសុបិនតូចតាយបំផុត ទៅដល់សបនធំថេញបផតវាអាចធួយឲ្យឯងការប្រាក់ក្នុងរយៈឆ្នាំ5000ប៉ោនឬបង្កើនចំនួនឲ្យឯងទ្វេដងក្នុងរយៈពេល1ឆ្នាំគឺជារឿងដែលបត់បែនបានដោយងាយដូច្នេះបើឯងមិនយល់ទាស់ទេចូលត្រឡប់ទៅចំណាយពេល1សន្ទោសក្នុងបន្ទប់ដេករបស់ឯងចន្លោះពេលដែលយើងទៅមើលផ្កាកុលាបរបស់យើង ចូលសរសេរប្រយោគដែលយើងបានប្រាប់ឯងក្នុងរយៈពេល6ឆ្នាំចាប់ពីថ្ងៃនេះតទៅខ្ញុំនឹងคลายជាសិទ្ធិមានប្រាក់រង្វលៀនហេតុនេះខ្ញុំនឹងคลายជាសិទ្ធិប្រាក់លៀនក្នុងរយៈពេលហើយសរសេរថ្ងៃខែឆ្នាំចូលតទៅសូមឲ្យច្បាស់ក្នុងចិត្តថាឲ្យសរសេរគ្រប់សេចក្តីដែលផុសចេញពីចម្រូវចាត់ប៉ាត់ប្រកាសរបស់ឯងទោះបីជាយ៉ាងណាក៏ដោយ ឯងនឹងឃើញក្រដាស់នៅលើតុកនឹងចង់ចាំរឿងមួយថាដរាបណាឯងនៅមិនទាន់ស្ម័ងនឹងគំនិតដែលកិត្តចង់ធ្វើជាសិដ្ឋីប្រលៀនដរាបណាវាមិនមែនជាផ្នែកមួយនៃជីវិតរបស់ឯងនិងមិនមែនជាផ្នែកមួយក្នុងຈម្រុយចិត្តរបស់ឯងទេនោះក៏នឹងគ្មានអ្វីជួយឲ្យឯងខ្លាចជាសិដ្ឋីបានឡើយចូត្រឡប់ទៅកាន់បន្តពវិញគិតពិចារណាអំពីវិធីសាស្ត្ររបស់យើង ដែលអាចខ្ល้ายជាគោលការណ៍ណែនាំសម្រាប់ឯងក្នុងរយៈពេល6ឆ្នាំខាងមុខជំពូកទី8ពេលអ្នកកំឡោះរកឃើញអំណាចនៃពាកសម្ដី1ម៉ោងបន្ទាប់មកអ្នកបំរើក៏មកទទួលអ្នកកំឡោះទាំងមនុស្សខ្លួនថាពេលវេលាកន្លងផុតប៉ុន្មានទៅហើយទេដោយសារតែមមៀញឹកអំពីការវឹកហាត់ ដែលសេដ្ឋីដាក់ឲ្យធ្វើអ្នកបំរើប្រាប់ថាសេដ្ឋីកំពុងរងចាំនៅឯសួនច្បារហើយនាំអ្នកកំលោះដើរចេញទៅយ៉ាងស្មស្ងាត់ម្ចាស់គេហាត់ឋានកំពុងអង្គុយលើកៅអីជាកន្លែងដែលអ្នកទាំងពីរធ្លាប់បានជួបគ្នាពីដំបូងកាត់កំពង់ពីនិតផ្កាកុលាមួយតងដែលເຕើមនឹងកាន់មុខថ្មីថ្មីហើយងើបមកឡើងបន្ទាប់ ពីលឺសំឡេងអ្នកកំឡោះដើរមកដល់គាត់ហាក់ដូចជាកំពុងមានសេចក្តីសុខប្រកបដោយស្នាមញញឹមយ៉ាងស្រតនធ្វើឲ្យទឹកមុខរបស់គាត់កាន់តែស្រស់របស់ឡើងយ៉ាងវិច្ឆ័យសេដ្ឋីសួរវកហាត់បានស្រួលបាទតែខ្ញុំមានសំណួរច្រើនចង់សួរលោកនេះគឺផលដែលយើងមកចាំដល់ទីនេះ សេធ si ័យឲ្យអង្គុយក្បែរគឺរឿងដែលធ្វើឲ្យខ្ញុំក្តមិនចាញ់គេប្រាប់សេធ័យខ្ញុំមិនមិនឃើញសោះថាខ្ញុំនឹងអាចខ្លាយជាសេធ័យក្នុងរយៈពេល6ឆ្នាំទៅមុខនេះបានដូចបេចទេទោះបីជាខ្ញុំសោះសេប្រយោគឈួតឈួតនេះឲ្យខំក្តពិចារណាពីវាសំណួរខ្ញុំគឺ តើខ្ញុំនឹងធ្វើឱ្យខ្លួនឯងជឿបានដោយរបេចថាខ្ញុំនឹងក្លាយជាសេដ្ឋីខ្ញុំមិនតែងដឹងថាត្រូវធ្វើការក្នុងផ្នែកអ្វីផងហើយខ្ញុំនៅមានគ োন ចិត្តមួយថាខ្ញុំមិនទាន់ចាស់ល្មមនឹងក្លាយជាសេដ្ឋីប្រាកលានដល់ហើយទេនោះពុំមែនជាឧបសគ្គទេមានមនុស្សរាប់មិនអស់ដែលមានស្ដុកស្ដំហើយមានអយុត្តិធម៌ជាងឯង បានចាំងវាមិនទាស់រឿងអាយុទេអបស្សៈសំខាន់គឺការមិនដឹងពៀអាចកំបាំងឬដឹងហើយតែមិនព្រមយកវាមកប្រើនោះឯងខ្ញុំចាំតែយកវាមកប្រើហើយតែនៅរឿងមួយទៀតគឺខ្ញុំមិនដឹងថាតើខ្ញុំត្រូវធ្វើអ្វីឲ្យខ្លួនឯងជឿដូចមិនដាច់បានថាខ្ញុំអាចខ្លាចជាសុទ្ធិប្រលានបាន មានវិធីជាមូលដ្ឋានតែមួយក្បត់ហើយវាជាវិធីដែលដូចគ្នានិងវិធីដែលឯងប្រើដើម្បីឲ្យខ្លួនឯងជឿថាឯងមិនអាចខ្លាចជាសេដ្ឋីទោះជាចិត្តខ្លួនចង់តែប៉ុន្មានថ្ងៃទៀតឬយ៉ាងច្រើនប៉ុន្មានសัปดาห์ខាងមុខឯងនឹងអភិវឌ្ឍបុគ្គលលក្ខណៈរបស់សេដ្ឋីបានហើយជាធម្មតាទេដែលត្រូវប្រើពេលយូរបន្តិច ដើម្បីផ្លាស់ប្ដូរអវ័យគ្រប់យ៉ាងដែលឯងសន្សំទុកមកជាចរានឆ្នាំហើយនោះអាចកង្វັງមាននៅក្នុងពាកសម្ដីរួមសំនឹងភ្នត់គំនិតជាវិធីសាស្ត្រពិសេសនៃការគិតដែលនឹងស្ដែងចេញមកខាងក្រៅគំនិតនីមួយៗរបស់ឯងវាមានដំណោនិងផុសចេញដោយស្វ័យប្រវត្តិក្នុងជីវិតរបស់ឯងក្នុងផ្លូវណាមួយមិនលែងឡើយ បាទមនុស្សយើងកាន់តែមានចារិកនិសាយពុះពៀរកម្រិតណាគំនិតរបស់គេក៏នឹងមានអំណាចคลั่งคล้ายកម្រិតនោះហើយគំនិតទាំងនោះក៏មានទំនោរคล้ายជាការប៉ັດកាន់តែឆាប់រហ័សហើយចេះឥទ្ធិពលមកលើ mechanism ជំនាញរបស់គេផងដែរមិនបាច់ឆ្ងល់ទេថានេះគឺជាអ្វីដែលចម្រុញឲ្យ Heraclit បន្សល់ទុកបំណុលដ៏ឆ្លាតໄວមួយថា ចរិតនិស័យប្រៀបដូចចុកវាសនានោះដែរបំណងប្រាថ្នាគឺជារបស់ត្រੋត្រងកំណត់របស់ឯងបើបំណងប្រាថ្នារបស់ឯងកាន់តែខ្លាំងកំណត់ណាអ្វីដែលឯងចង់បានវានឹងកាន់ឡើងក្នុងជីវិតកាន់តែឆាប់រហ័សវិធីដែលទួរឯងមានបានគឺត្រូវប្រាថ្នាចង់បានវាឲ្យខ្លាំងក្លាលើគ្រប់ផ្នែកនៃជីវិត ច័ន្ទតេមោះមត់មិនងិរេនឹងក្តីប្រាថ្នាដ៏ខ្លាំងក្លាគឺកតាចាំបាច់ទៅរោគចុកចៃខ្ញុំក៏ប្រាថ្នាយ៉ាងខ្លាំងក្លាគ្មានងិរេទៅណាក្រៅពីចង់ខ្លាចជាសិទ្ធិនេះដែរអ្នកកំឡោះប៉ូលខ្ញុំធ្វើឲ្យគ្រប់យ៉ាងតាមដាឡៃធ្វើបានជាចរានឆ្នាំមកហើយតែគ្មានឲ្យការឡើងតលតតែសោះសេចក្តីប្រាថ្នាដ៏ខ្លាំងក្លា គឺជារឿងចាំបាច់តែនៅមិនទាន់គ្រប់គ្រាន់ទេអវ័យដែលឯងនៅមិនទាន់មានគឺជំនឿឯងត្រូវជឿថាឯងអាចក្លាយជាសេដ្ឋីមានប្រាក់រាប់លានបានតែខ្ញុំនឹងមានជំនឿនេះបានដោយមិនដាច់យើងបានអានសៀវភៅសុសទេពីរឿងនេះអស់ច្រើនក្បាលមកហើយវិធីតែមួយគត់ដែលធ្វើឲ្យមានជំនឿបានគឺ បัญចៈពាកសំដីនោះដដែលដដែលសំដីមានផលប៉ះពាល់ជាខ្លាំងចំពោះជីវិតយើងទាំងក្រៅខ្លួននិងក្នុងខ្លួនមនុស្សជាតិច្រើនមិនដឹងពីច្បាប់នេះទេឬមួយมันបាននាំវាមកប្រើទេខ្ញុំសូមដកពាកវិញគឺពួកគេប្រើអំណាចនៃសំដីតែប្រើក្នុងផ្លូវដែលឲ្យផលអាក្រក់ចំពោះពួកគេ សម្ដីមានអំណាចដកគ្មានព្រំដែនខ្ញុំមិនចង់ប្រកែកជាមួយលោកទេអ្នកកំលោះនិយាយតែខ្ញុំក៏ថាលោកនិយាយហួសហេតុបន្តិចហើយខ្ញុំមើលមិនឃើញថាសម្ដីអាចជួយឲ្យខ្ញុំคลายទៅជាសុខថៃបានទេមិនមែនហើយវាអាចសំខាន់ខ្លះដែរតែលោកត្រូវតែយកស្រប់នឹងខ្ញុំផងថាវាគ្រាន់តែជាប់តាក់តងខ្លះប៉ុណ្ណោះ សេដ្ឋីមួយប្រប្រិចភ្នែកមិនប្រកែកនឹងពាក្យចំទាស់របស់អ្នកកំលោះទេគាត់មុជកាន់តែជ្រៅតាមកំណត់របស់ខ្លួនហើយបន្តថាក្នុងថតតុកបន្ទប់របស់ឯងយើងមានទុកស៊ីភៅចំណាស់មួយក្បាលដែលអធិប្បាយត្រឹមស្ដីនេះដែលអាចឲ្យឯងយល់បានកាន់តែក្បោះក្បាយចូលឡើងទៅរកវាចុះជាស៊ីភៅស្ដើងអានចប់ហើយចាំចុះមកវិញ រងនិយាយគ្នាសាជាថ្មីបើឯងចង់កុំឲ្យមានអ្វីរំខានក៏បិទទ្វារបន្ទប់ឯងឲ្យចិត្តទៅអ្នកកំឡោះក៏ធ្វើតាមគេត្រឡប់ទៅកាន់បន្ទប់ដេកបិទទ្វារចិត្តឲ្យចាប់ផ្ដើមរកសិភៅនៅក្នុងថតຕົកគ្មានសិភៅមួយក្បាលណាទេមានតែលិខិតមួយច្បាប់មែនហើយគ្មានលិខិតអ្នកណាក្រៅពីលិខិតផ្ញើឲ្យគេនេះទេ ទោះបីជាគ្មានឈ្មោះរបស់ខ្លួនសោះសេរនៅលើនោះក៏ដោយវាសសេរយ៉ាងច្បាស់ថាលិខិតជូនចំពោះលោកសេដ្ឋីកំឡោះអ្នកកំឡោះបានវាអានក្នុងសម្បត្តិសសេរដោយပြតែមួយម៉ាត់ដែលសសេរទឹកបិចពណ៌ក្រហមថាលាហើយព្រមទាំងចោតហត្ថលេខាថាសេដ្ឋីមួយប្រព្រិចភ្នែក បេះដូងអ្នកកំឡោះចាប់លោតក្តុកក្តាពេលនោះគេក៏លើសម្លេងអ្វីម្យ៉ាងហើយងាកទៅឃើញកុំព្យូទ័រដែលគេមិនបានសង្កេតឃើញពីមុនអាចមានបងថ្លៃម្នាក់យកមកដាក់នៅចន្លោះពេលគេមិននៅម៉ាស៊ីនព្រីនកំពុងតែដើរអ្នកកំឡោះដើរចូលទៅជិតហើយអានសេចក្តីដែលមានលើក្រដាសព្រីនមានប្រយោគតែមួយក្បត់ដដាដដាល ហើយមានជីវិតរស់នៅបានត្រឹមតែមួយម៉ោងកោតប่าวវាជារឿងកំ pl ែងនោះគឺចាំទុកថាជារឿងកំ pl ែងដែលអនបំផុតតែវាក៏គ្មានអវ័យក្រៅពីរឿងកំ pl ែងនោះទេហើយអវ័យក៏សេដ្ឋីចង់ឲ្យគេស្លាប់អ្នកកំឡោះនេះគ្មានបានធ្វើអវ័យដាក់គាត់បន្តិចណាទេតែមើលទៅអវ័យអវ័យហាក់ដូចជាសុទ្ធតែចម្លែកទាំងអស់ ជួនកាសិទ្ធិម្នេញនេះអាចຕົកជាមនុស្សវិកលចរិតលះបង្កប់นิสัยធ្វើខៀនមនុស្សដោយយកចិត្តធម៌មេតាមកធ្វើរបាំងមកអ្នកកំឡោះជ្រួលចរើបក្នុងចិត្តជាខ្លាំងគេជាជាជាក់លឺរឿងមួយទោះរឿងនេះជាការលេងសើចឬមិនមែនគេនឹងមិនប្រថុយជាមួយវាជាដាច់ខាតគេត្រូវតែរត់គេចចាប់ផ្ដើមរឿងផ្សេងជំនົນ រឿងអាកំបាំងនឹងត្រឹស្ដីពិសេសដែលសេថៃយកមកបោកបញ្ឆោតគេអ្នកកំឡោះទំលាក់លិខិតចោលដើរទៅរកទ្វាតែត្រូវចាក់សោបន្ទប់យ៉ាងមមក្តីតក់ស្លុតបានចូលមុខសន្ធិដ្ឋក្នុងខ្លួនគេចាប់កណ្ដឹងទ្វាអង្រួនខំប្រើកម្លាំងមូលតែអត់ប្រយោជន៍ម្ដងនេះសេថៃកញ្ចាស់ធ្វើជ្រុលហួសហេតុពេកហើយ អ្នកកំឡោះຕົពចិត្តលែងបានកើតអាការៈឈួតលីលាចាញ់មកគេរត់ទៅរកមងអួយហើយសេដ្ឋីកំពុងធ្វើការនៅក្នុងសួនច្បារដោយគ្មានលក្ខណៈគិតសង្ស័យថាខ្លួនឯងកំពុងធ្វើរឿងប្រិះប្រដាសឬយ៉ាងណាទេគេចាប់ផ្ដើមស្រែកយ៉ាងខ្លាំងអស់សំលេងតែគ្មានសំលេងឆ្លើយតបគេស្រែកកាន់តែខ្លាំងនៅតែគ្មានអ្វីឆ្លើយតបដ odal សេតហើយកញ្ញានោះត្រជៀកថ្លង់តែរឺតែគាត់ដូចជាបានលើច្បាស់ទេតើកាលពេលនៅចាត់គាត់នោះរំពេចនោះគេក៏ឃើញអ្នកបំរើដើរចូលទៅក្នុងសួនអ្នកកំឡោះស្រែកហៅខ្លាំងៗម្ដងទៀតតែដូចជាកំពុងស្រែកក្នុងលំហអាកាសអញ្ចឹងតើគេកំពុងប្រឈមមុខនិងសបនអាក្រក់អ្វីទៅអ្នកទាំងពីរនោះ ជាមិនមែនថ្លង់ទាំងពីរអ្នកទេគេស្រែកហៅម្ដងទៀតមានអ្នកបំរើម្នាក់ទៀតដើរតាមក្រោយអ្នកបំរើមុននោះតែគេក៏ដូចជាមើលសំឡេងស្រែករបស់អ្នកកម្ឡោះយើងឡើយអ្នកកម្ឡោះចាប់ផ្ដើមអស់សង្ឃឹមកាន់តែខ្លាំងឡើងខ្លាំងឡើងនេះគឺពិតជាផ្នែកកាអក្រក់ដែលមានការរៀបចំទុកយ៉ាងល្អគេកំពុងតែចូលក្នុងអត្យសត្រូវ គេចាប់ផ្ដើមកឹករោគវិធីរត់គេចតាមបង្អួចដោយតែធ្លាប់កឹកពេលជប់ខំលើកដំបងតែវិធីនេះដូចជាប្រថុយបន្តិចគេអាចបាក់កោស្លាប់បានភ្លាមនោះគេក៏ក្រឡេកមើលទូរស័ព្ទពិតជាល្ងងខ្លាំងណាស់ហេតុអីក៏កឹកមិនឃើញពីកាលមុននេះតើត្រូវទូរស័ព្ទទៅនរណាប៉ូលីសតើគួរទូរស័ព្ទ ទៅលេខសង្គ្រោះបន្ទាន់999លទេបើគ្មានអ្វីខុសប្រក្រតីគេនឹងចៅតាក់ខ្លួនក៏ហក់តើត្រូវធ្វើម៉េចទៅវិញហើយដូចឆ្នេះគេក៏ទូរស័ព្ទទៅរោគ operator នាងមានសម្លេងដល់ចម្លែកចិត្តទីបំផុតតែពេលគេហៅលេខទូរស័ព្ទสนองការប៉ូលីសដែលនៅជិតបំផុតនាងក៏ឲ្យលេខទូរស័ព្ទមក អ្នកកំឡោះប្រញ្ញាបងវលទូរសាពយ៉ាងលឿនតែទូរសាពមិនទំនេគឺជាសម្លេងដែលគួរឲ្យអសង្ឃឹមខ្លាំងណាស់គេទូរសាពទៅម្ដងទៀតតែលេខទូរសាពនៅមិនទាន់ទំនេចំជាថ្ងៃសុយមែនគេព្យាយាមម្ដងទៀតរំពេចនោះគេសង្កេតឃើញថាលេខទូរសាពដែលខ្លួនកំពុងបងវលតរោកកំពុងបង្ហាញលេខនៅពីមុខគេ គេមិនបានវាយលេខនោះទេតែលេខនោះគឺជាលេខទូរសាពដែលគេកំពុងប្រើគេកំពុងទូរសាពចូលមកបន្ទប់ខ្លួនឯងត្រូវគេបោកទៀតហើយគេខំរត់ទៅបើកទ្វារសាកលោមើលម្ដងទៀតតែការព្យាយាមរបស់គេជារឿងគ្មានហេតុផលធ្វើគេត្រឡប់ទៅរកបងអួតហើយឃើញមុខបរិសុទ្ធម្នាក់កំពុងដើរចូលមកក្នុងផ្ទះ កេបិអោធំពួកខ្មៅនិងមូហាមធំអ្នកកំឡោះស្ទើស្ទះដងហើមព្រោះតើការភ័យខ្លាចវាគ្មាននរណាផ្សេងក្រៅពីអ្នកសៀឈ្នួលសំឡងមនុស្សដែលត្រូវមកចាត់ការរូបគេនេះទេកេជាប់បន្ទាក់ដោយកណ្ដុលជាប់អង្គបកំពុងរងចាំសេចក្តីស្លាប់គ្មានផ្លូវចេញតារួចទេមិនយូរប៉ុន្មានមានស្ نو ជើង ខាត់ចូលមកចិត្តទ្វាជាលំដាប់គេកិតត្រូវពេលវេលារបស់គេមកដល់ដំណាក់កាលចុងក្រោយហើយអ្នកកម្លោះដកខ្លួនថយចេញពីមាត់ទ្វាមើលឆ្វេងមើលស្ដាំដើម្បីរកអវ័យមកការពារខ្លួនបន្តិចនោះគេលឺសំឡេងសូកកូនសោចាក់ពីខាងក្រៅកូនលឺទ្វាមួលសូកក្លឹកទ្វាក៏របากឡើង រូបរាងឆោនៅត្រង់ទ្វាក្រាន់តើជាស្រមោលស្ទងស្ទងព័កខ្មៅរួយកលិចជារូបរាងច្បាស់ឡើងគឺបរិមម្នាក់ពីដំបងគេមិននិយាយអ្វីទាំងអស់បានត្រឹមតែឆោស្ងៀមមួយកន្លែងដោយរូបចម្លាក់ភ្លៀមនោះគេលូកដៃចូលទៅក្នុងហោប៉ៅអ្នកកំឡោះគិតថាគេមកជាដកអាវុធមកឲ្យតែបរោះចម្លែកបែរជាដកយកក្លៀកខិតមួយច្បាប់ចេញមក ប្រមពេណូគេក៏បង្ហើបមួកឡើងអ្នកកំឡោះដែលកំពុងអត់ដងហើមគិតមមៃទៅរឿងអាក្រក់បំផុតតែបែរជាឃើញមុខសេដ្ឋីជូរានៅពីក្រោមហាមមុខនោះទៅវិញឯងផ្លិចសម្បត្តិរបស់ឯងនៅក្នុងខ្លួនសេដ្ឋីមួយប្រពេចផ្នែកនិយាយពេលនេះការខ្លាំងខ្លួនរបស់គាត់ខ្លាចជារឿងអស់សំណើចសម្រាប់អ្នកកំឡោះដែលអារម្មណ៍ផ្លាស់ប្ដូរពីតានតឹង មកទូស្រាលវិញដោយគ្មានអ្វីកាត់ឡើងឯងបានឃើញលិខិតដែលយើងប្រាប់ទេມັນឃើញទេតែខ្ញុំឃើញឲមួយនេះវិញអ្នកកំឡោះឆ្លើយតបនឹងទឹកដំសម្លេងប្រកបដោយភាពជមិតរបស់សេថៃគេអោនរើសលិខិតពីដៃមកវិញឆាល account.skutlilia ដែលលោកសំដែងនេះចង់មានន័យថាមួយ អ្នកកម្លោសួរខ្ញុំអាចបដឹងលោកបានណាលោកក៏ដឹងដែរតែនេះគ្រាន់តែជាពាកសំដីប៉ុណ្ណោះសំដីតែប៉ុន្មានម៉ាត់ដែលសរសេរលើក្រដាស់តើឯងចង់ឲ្យយើងឡើងតុលាការដោយសារតែក្រដាស់ដ៏គ្មានន័យមួយសន្លឹកនឹងឬតើមិនមែនឯងទៅឬដែលនិយាយថាມັນជាលើអំណាចនៃពាកសំដីនោះ អ្នកកំឡោះដឹងភ្លាមថាសេតីកញ្ចាស់កំពុងនិយាយពីរឿងអវ័យយើងក្រាន់តែចង់ផ្ដាល់មេរៀនជាក់ស្ដែងដល់លឿនរហ័សបទពិសោធន៍ជាគ្រូល្អប្រសើរជាងទ្រឹស្ដីនិយាយឲងាយបទពិសោធន៍គឺជីវិតនេះពុំមែនជាគោលការណ៍ទស្សនវិជ្ជារបស់ហ្គេតហេទេរឺពေါ်ប្រភេទគឺពលរបស់ទ្រឹស្ដី ពរបៃតងគឺពណ៌របស់ដើមឈើនៃជីវិតពេលនេះឯងយល់ពីអំណាចនៃពាសសម្ដីហើយមែនទេសេតໄហពលបន្តម្យ៉ាងទៀតអំណាចរបស់ពាសសម្ដីមានច្រើនរហូតដល់វាមិនចាំបាច់ត្រូវតែជាការប៉တ်តើបមានផលចំពោះមនុស្សនោះទេយើងធានានឹងឯងថាយើងគ្មានកំណត់ចង់សម្រាប់ឯងបន្តិចណាឡើយ ធ្វើមិនខ្ញុំដឹងអ្នកកំឡោះនិយាយនឹងចាប់ផ្ដើមមានអារម្មណ៍ស្ងប់បន្តិចម្ដងបន្តិចម្ដងតើឯងអាចប្រើខួរក្បាលគិតរកហេតុផលបានដែរទេតើរឿងអ្វីដែរយើងត្រូវគិតចង់សម្រាប់ឯងឯងក៏មិនដែលធ្វើអ្វីយើងតែទោះបីជាឯងធ្វើក៏យើងមិនដែលគិតចង់សងសឹកនឹងឯងដែរ អ្វីដែលយើងចង់បានគឺការមានពេលមើលថែសួនកុលាបរបស់យើងរឿងតន្ត្រីมันអាចយកមកប្រៀបធៀបនឹងសួនស្រស់ត្រកាលដែលកំពុងរងចាំយើងនេះទេឯងគួរតែជឿលឺសុភ័ក្រវិនិច្ឆ័យរបស់ខ្លួនឯងមានសង្កេតឃើញតែថាតើ headfall វាគ្មាននៃកម្រិតណាក្នុងស្ថានភាពបែបនេះ ពេលឯងស្រែកហៅពួកគេតាមបង្អួចបន្ទប់ពេទ្យហើយយើងធ្វើដូចជាមិនបានឮឯងមានអារម្មណ៍អស់សង្ឃឹមជាខ្លាំងកំហុសរបស់ឯងមិនមែននៅលើការអានពាក្យគំរាមដែលគ្រាន់តែជារឿងបោកប្រាស់នោះទេតែនៅលើការជួញជាក់ពេលឯងមានការជួញជាក់គឺស្មើនឹងឯងជឿច្បាប់មួយក្នុងបណ្ដាច្បាប់ដ៏អស្ចារ្យបំផុតដែលគ្រប់គ្រងចិត្តមនុស្ស នៅពេលរូបបារំងនឹងហេតផលមានទំនាស់នឹងគ្នារូបបារំងតែងតែជាជាភាកីអ្នកឈ្នះកំហុសធួនធខរបស់ឯងគឺការបាត់បង់ការកឹកពេលប្រឈមនិងការគម្រាមដែលมันបានបដោតសម្ដៅមករកឯងផង set ໃຫ້ក្រដាសទ្រង់ទៅរកម៉ាស៊ីន print បាត់បាសិនរួចទៀញក្រដាសចេញហុចតែឲ្យអ្នកកំឡោះ ដែលភ័យលួសប្រឡឹងរហូតដល់មិនបានសង្កេតឃើញថាការគម្រាមនេះគ្មានតកតងអ្វីនឹងរូបគេឡើយនៅពីលើក្បាលក្រដាសមានសរសេរថា George Steven អ្នកកំឡោះនិកខ្មាសអៀនជាខ្លាំងគេធ្វើឲ្យអ្វីគ្រប់យ៉ាងទៅជាស្មុកស្មាញព្រោះតែរូបបរមរបស់ខ្លួន